សម្រាប់ពុកម៉ែបងប្អូនណាដែលកំពុងតែមានបញ្ហាសន្លាក់បញ្ហាសរសៃបញ្ហាគៀបសរសៃចង្កេះបញ្ហាសាឈឺចង្កេះឈឺស្មាឈឺជង្គង់ពុកម៉ែបងប្អូនប្រើប្រាស់ផលិតផលជាច្រើនប៉ុន្តែទទួលបានផលថ្ងៃនេះខ្ញុំសូមណែនាំផលិតផលមួយដែលជំនាញការដោះស្រាយទាក់ទងជាមួយបញ្ហាទាំងអស់ហ្នឹងណាដែលមានឈ្មោះថាគ្រាប់ម្សៅ Jensen Malaysia គ្រាប់ម្សៅ Jensen Malaysia នេះពុកម៉ែបងប្អូនណានាំចូលដោយក្រុមហ៊ុន White SKL ពុកម៉ែបងប្អូនណាហ្នឹងហើយជាផលិតផលរបស់ Malaysia សុទ្ធ100%តែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយដែលកំពុងតែមានបញ្ហាដូចជាអាសាឈឺចង្កេះឈឺខ្នងឈឺស្មាចុកហើមឈឺកញ្ញាំដៃកញ្ញាំជើងក្របគៀបសរសៃរមួលក្រពើនិងជំងឺស្លាប់មួយជំនាញខ្លួនសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាកាហៅជំងឺស្ពោតឆ្អឹងពុកឆ្អឹងកំហាប់ឆ្អឹងធ្លាក់ចុះតាក់ទងជាមួយបញ្ហាកាហៅជំងឺលៀនឌីសគៀបសរសៃឆ្អឹងខ្នងអីហ្នឹងណាមកប្រើជាមួយផលិតផលនេះត្រូវហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែដេកដួលលើកន្ទេលកាហៅជំងឺស្លាប់មួយជំនាញខ្លួនណាក៏ប្រើជាមួយផលិតផលនេះត្រូវដែរហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាឡើងជាតិអាស៊ីតខ្លាំងធ្វើឲ្យគាត់ហ្នឹងឈឺតាមកញ្ញដៃកញ្ញជើងក្តៅបាតដៃបាតជើងសពឹកសពុនពិបាកនឹងការដើរហ្នឹងហើយពុកម៉ែបងប្អូនពិបាកនឹងការសម្រានសម្រានទៅឈឺចុកចាប់ពេញរាងកាយអ្នកខ្លះដល់ដំណាក់កាលហើមដៃហើមជើងណាហើមជង្គង់ដើរមិនរួចអញ្ចឹងពុកម៉ែបងប្អូនអាចសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះបានសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាតម្រងនោមវិញនោមញឹកនោមឈឺនោមក្តៅនោមអួរនោមផ្សានោមស្រកទឹកនោមពពុះទឹកនោមខាប់ទឹកនោមមានក្លិនណានោមគឺពិបាកមែនតើពុកម៉ែបងប្អូនណានឹងឲ្យសឹងតែមួយយប់អត់បានដេកសរសើរថាវារំខានដល់ការនោមអញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងធ្វើឲ្យគាត់នឹងអាសាអស់កម្លាំងអាសាហេវអាសាហត់អាសាវិលមុខអាសាធីងថងកោះខ្យល់ញឹកញាប់អញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាទាំងអស់ហ្នឹងអស់បារម្ភទៅអាចមកសាកល្បងប្រើប្រាស់ជាមួយផលិតផលគ្រាប់ម្សៅ Jensen Malaysia នេះបានពុកម៉ែបងប្អូនប្រើប្រាស់រយៈពេលខ្លីពុកម៉ែបងប្អូននឹងទទួលបានប្រសិទ្ធភាពសម្រាប់គ្រាប់ម្សៅ Jensen Malaysia គឺផ្សំឡើងពីរុក្ខជាតិសុទ្ធ100%តែម្ដងហ្នឹងហើយហើយសម្រាប់ផលិតផលនេះដែរមួយកំប៉ុងមាន60គ្រាប់ពុកម៉ែបងប្អូនណាយើងប្រើមួយថ្ងៃគឺ2ដងព្រឹក2គ្រាប់ល្ងាច2គ្រាប់តែពីឲ្យម៉ត់ហូបជាមួយទឹកក្តៅអ៊ុនសម្រាប់ប្រសិទ្ធភាពគឺរយៈពេលខ្លីពុកម៉ែបងប្អូននឹងទទួលបានប្រសិទ្ធភាពអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីដែលកំពុងតែទស្សនាវីដេអូនេះហើយមានចម្ងល់បន្ថែមចង់សាកសួរឬមកក៏ចង់ទិញផលិតផលយកទៅប្រើប្រាស់អាចទាក់ទងមកបានតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះ3ប្រព័ន្ធតែម្ដងខ្ញុំបញ្ជាក់យើងមានសេវាកម្មផ្ញើជូន25ខេត្តក្រុង free សេវាដឹកចែកជូនទៅដល់ពុកម៉ែបងប្អូនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនត្រូវការអាចទាក់ទងមកបានជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា។